កម្លាំងសមត្ថកិច្ចនៅខណ្ឌចំការមនបានខកខ្លួនក្រុមលេងបំពង់ស៊ីម៉ាំងម៉ូតូសម្លេងលឺបង្កការរំខានមកធ្វើការអប់រំក្រុមក្មេងកាយឆ្នៃបំពង់ស៊ីម៉ាំងម៉ូតូសម្លេងលឺបង្កការរំខានដល់ប្រជាពលរដ្ឋតាមដងផ្លូវត្រូវបានកម្លាំងនគរបាលខណ្ឌចំការមនធ្វើការខកខ្លួនយកមកធ្វើការអប់រំនិងបានឲ្យពួកគេរៀបចំដោយសំណុំដើមវិញដែលការបង្ហាញឲ្យមហាជននិងរៀបចំម៉ូតូឡើងវិញនេះបានធ្វើឡើងនៅអធិការដ្ឋាននគរបាលខណ្ឌចំការមននៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2017សមត្ថកិច្ចបានឲ្យដឹងថាការខាត់ខ្លួនក្រុមក្មេងទាំងនេះគឺដោយសារពួកគេបានកែច្នៃម៉ូតូខុសពីលក្ខណៈបច្ចេកទេសនិងបានលេងបំពង់ស៊ីម៉ាំងម៉ូតូលឺបង្កការរំខានដល់គេឯងសមត្ថកិច្ចបានឲ្យដឹងថានឹងផាកពិន័យទៅតាមច្បាប់ក្នុងមួយគ្រឿងចំនួន 20,000 រៀលមិនតែប៉ុណ្ណោះកម្លាំងសមត្ថកិច្ចបានឲ្យម្ចាស់ម៉ូតូផ្លាស់ប្ដូរបំពង់ស៊ីម៉ាំងដោយខ្លួនឯងដាក់កញ្ចក់និងពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវទើបឲ្យត្រឡប់ទៅផ្ទះវិញជាមួយគ្នានេះដែរសមត្ថកិច្ចក៏បានសំណូមពរដល់អាណាព្យាបាលទាំងអស់ឲ្យជួយអប់រំកូនរបស់ខ្លួនឲ្យចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីជៀសវាងគ្រោះថ្នាក់ដែលកើតមានឡើងជាយថាហេតុណាមួយដែលអាចប៉ះពាល់ដល់អ្នកដទៃនិងខ្លួនឯងប្រជាពលរដ្ឋបានសារតចំពោះចំណាត់ការរបស់សមត្ថកិច្ចនិងបានសំណូមពរដោយចាត់វិធានការជាបន្តទៀតចំពោះក្រុមបង្កភាពរញ៉េរញ៉ៃក្នុងសង្គមព្រោះថាការបង្កសម្លេងរំខាននេះវាប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋទូទៅហើយបើមិនរៀងចាគឺសូមឲ្យពិន័យឲ្យបានធ្ងន់ធ្ងរ